រាបសួរសួស្តីអ្នកនរគ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីរបស់មជ្ឈមណ្ឌលអាមីថ្ងៃនេះខ្ញុំមកធ្វើការបកស្រាយពាក់ព័ន្ធនឹងសំណួរដែលខ្ញុំតែងតែឮដែលខ្ញុំតែងតែទទួលបានថាតើការរៀនភាសាបរទេសមួយយើងគួរចំណាយរយៈពេលប្រហែលឆ្នាំហើយតើគួរតើយើងគួរធ្វើដូចម្តេចដើម្បីរៀនភាសាបរទេសនឹងឲ្យបានឆាប់ចេះអញ្ចឹងថ្ងៃនេះខ្ញុំនឹងមកធ្វើការបកស្រាយទៅលើការរៀនភាសាបរទេសចំនួន2គឺទី1គឺភាសាបារាំងទី2គឺភាសាអង់គ្លេស អញ្ចឹងខ្ញុំសូមបកស្រាយថាក្នុងការរៀនភាសាបរទេសមួយឲ្យបានឆាប់ចេះជាទូទៅយើងអាចចំណាយពេលល្បាក់ជា3ឆ្នាំទៅ4ឆ្នាំប៉ុន្តែនឹងគឺជារយៈពេលមួយយើងមិនអាចវាយតម្លៃបានទាំងស្រុងទេព្រោះថាវាអាស្រ័យលើរបៀបរៀននិងទម្លាប់រៀនរបស់អ្នកគ្នាដែរជាពិសេសគឺពាក់ព័ន្ធនឹងគោលដៅរៀនរបស់អ្នកគ្នាតើអ្នកគ្នាមានគោលដៅបែបណាដែរក្នុងការរៀនភាសាបរទេសនឹង ចឹងបើសិនអ្នកគ្នាមករៀនជាប់លាប់អ្នកគ្នានឹងចំណាយពេលរយៈពេលត្រឹមតែ3ទៅ4ឆ្នាំទេអ្នកគ្នានឹងរៀនបានចប់កម្រិតដែលអ្នកគ្នាត្រូវការហើយអាចយកវាទៅប្រើប្រាស់បានតាមតម្រូវការរបស់អ្នកគ្នាជាក់ស្ដែងប៉ុន្តែធ្វើបើតែខ្ញុំបានលើកឡើងខាងលើថាយើងចំណាយរយៈពេលត្រឹមតែ3ទៅ4ឆ្នាំដើម្បីការរៀនភាសាបរទេសមួយបានឆាប់ចេះក៏ពិតមែនប៉ុន្តែក៏វាអាចអាចធានាបានទាំងស្រុងទេថាមនុស្សគ្រប់គ្នានឹងចំណាយរយៈពេលត្រឹមប៉ុណ្ណឹងយើងនឹងអាចចេះយកទៅប្រើការបានតាមតម្រូវការគឺវាអាស្រ័យលើអ្នកនរគ្នាឬអ្នករៀនខ្លួនឯងផ្ទាល់ទៀត តើវាពាក់ព័ន្ធនឹងកត្តាខ្លះអញ្ចឹងក្នុងករណីនេះដែរខ្ញុំនឹងធ្វើការបែងចែកវាចំនួនការរៀនចំនួន2ទី1គឺអ្នកគ្នារៀនថ្នាក់ក្រៅម៉ោងទី2គឺអ្នកគ្នារៀនថ្នាក់ពេញម៉ោងអញ្ចឹងរយៈពេល3 4ឆ្នាំខ្ញុំបានលើកឡើងខាងលើហ្នឹងគឺខ្ញុំសំដៅទៅលើការរៀនថ្នាក់ក្រៅម៉ោងប៉ុន្តែថ្នាក់ពេញម៉ោងខ្លះក៏អាចចំណាយរយៈពេលប៉ុណ្ណឹងដូចគ្នាដែរអញ្ចឹងវាអាស្រ័យវាអាស្រ័យវាអាចកំណត់បានទាំងស្រុងប៉ុន្តែក្នុងភាគរយខ្ពស់តាមបទពិសោធន៍របស់ខ្ញុំនិងអ្វីដែលខ្ញុំមើលឃើញជាក់ស្ដែងគឺវាបែបហ្នឹងហើយក៏មានសំណួរមួយទៀតតែសួរថាតើមានវិធីសាស្ត្រណាឬក៏ផ្លូវកាត់ណាដើម្បីយើងចំណាយពេលតិចតែយើងរៀនឆាប់ចេះដែរឬទេអញ្ចឹងសម្រាប់វិធីសាស្ត្រគឺខ្ញុំមិនអាចនិយាយបានទាំងស្រុងទេថាវាមានឬក៏វាអត់មានព្រោះបើសិនជាខ្ញុំនិយាយថាវាមានគឺមានន័យថាក្នុងមួយថ្ងៃហ្នឹងគឺយើងត្រូវចំណាយពេលច្រើនម៉ោងមែនទែនទៅលើការរៀនភាសាហ្នឹងហើយបើមិនមានវិធីគឺបាត់ខ្ញុំចង់សដៅបានន័យថាយើងត្រូវតែមករៀនមួយថ្ងៃយ៉ាងតិច1ម៉ោងជាប្រចាំចំណុចមួយទៀតដែលខ្ញុំចង់លើកឡើងនោះគឺពាក់ព័ន្ធនឹងការរៀនបែបណាដើម្បីយើងចំណាយពេលទៅបានត្រឹមត្រូវហើយរៀនមានប្រសិទ្ធភាពបានន័យថាយើងចំណាយពេលត្រឹមត្រូវហើយរៀនឆាប់ចេះនឹងឯងអញ្ចឹងខ្ញុំនឹងចង់លើកឡើងថាចេះនៅក្នុងការរៀនគឺយើងត្រូវមានការកំណត់គោលដៅមួយឲ្យបានច្បាស់លាស់និងត្រឹមត្រូវហើយនឹងមានវិន័យក្នុងការរៀនគួបផ្សំនឹងការលើកឡើងខាងលើមួយនេះដែរខ្ញុំក៏ចង់និយាយទៅលើចំណុចមួយទៀតដែរគឺពាក់ព័ន្ធនឹងការកំណត់គោលដៅនៅក្នុងការរៀនអញ្ចឹងការកំណត់គោលដៅក្នុងការរៀនហ្នឹងគឺពិតជាមានសារៈសំខាន់មែនទែនទៅលើការសិក្សារៀនសូត្ររបស់យើងឲ្យប្រកបទៅដោយប្រសិទ្ធភាពហើយការប្រើប្រាស់ពេលវេលារបស់យើងក្នុងការសិក្សារៀនសូត្រទៀតក៏វាសមប្រកបដែលយើងអាចចំណាយពេលវេលាបានត្រឹមត្រូវផងដែរចឹងតើយើងគួរមានគោលដៅបែបណាដើម្បីឲ្យយើងចំណាយពេលវេលាបានត្រឹមត្រូវហើយការសិក្សារបស់យើងមានប្រសិទ្ធភាពដែលយើងហៅថាយើងរៀនឆាប់ចេះនឹងទី1ខ្ញុំនឹងលើកអំពីការសិក្សាភាសាបារាំងចឹងសម្រាប់ភាសាបារាំងគោលដៅក្នុងការរៀនភាសាបារាំងជាទូទៅដើម្បីអាចប្រើប្រាស់ភាសាបារាំងបានគ្រប់តម្រូវការមិនថាការសិក្សាការងារដាក់អាហារូបករណ៍ឬអីផ្សេងផ្សេងទេគឺយើងត្រូវមានកម្រិត B2 អញ្ចឹងគោលដៅរបស់យើងក៏ត្រូវដាក់គោលដៅយើងកម្រិត B2 ដែរអញ្ចឹងដើម្បីទៅដល់ឈានទៅដល់កម្រិត B2 ហ្នឹងគឺយើងត្រូវឆ្លងកាត់កម្រិត A0 A1 A2 B1 រហូតដល់ B2 ហ្នឹងដែលជាទូទៅមួយកម្រិត A0 ហើយនិង A1 អ្នកនរនឹងត្រូវចំណាយពេលល្បាក់ជាមួយឆ្នាំឬក្បែរមួយឆ្នាំA2 ក៏មួយឆ្នាំ B1 B2 ក៏មួយឆ្នាំដូចគ្នាដែរអញ្ចឹងអ្នកនរនឹងអាចចំណាយរយៈពេល4ឆ្នាំឬបើអ្នកនរខំរៀនខ្លាំងស្រាវជ្រាវបន្ថែមអ្នកនរអាចចំណាយពេលតិចជាងនេះអាចត្រឹម3ឆ្នាំជាងអីចឹងទៅទី2គឺពាក់ព័ន្ធនឹងការរៀនភាសាអង់គ្លេសអញ្ចឹងតើភាសាអង់គ្លេសយើងគួរចំណាយពេលប្រហែលឆ្នាំចឹងក្នុងការរៀនភាសាអង់គ្លេសគឺខុសពីភាសាបារាំងបន្តិចដោយសារភាសាអង់គ្លេសគេហៅថា General English Program ហ្នឹងហើយឬក៏ English as a Second Language ចឹងតាម program នីមួយៗទេតែទូទៅវាស្តៀងគ្នាដែរទេវាខុសពីភាសាបារាំងភាសាបារាំងគឺគេគេគិត A0 A1 B2 ចឹងទៅហើយកម្រិត A នីមួយៗវាមាន section វាទៀតមានន័យថាវាមានវគ្គរបស់វាទៀតកម្រិត A1 វគ្គទី1វគ្គទី2រហូតដល់វគ្គទី4ទី5អញ្ចឹងទៅប៉ុន្តែសម្រាប់ភាសាអង់គ្លេសវិញយើងបែងចែកតាំងពី GP1 រហូតដល់ GP12 ចឹងក្នុងការកំណត់គោលដៅក្នុងការរៀនភាសាអង់គ្លេសក៏ដូចគ្នាដែរដើម្បីប្រើប្រាស់ភាសាអង់គ្លេសបានល្អតាមតម្រូវការជាក់ស្ដែងថាការងារការសិក្សាឬអ្វីផ្សេងផ្សេងយ៉ាងហោចណាស់យ៉ាងតិចក៏អ្នកគ្នាត្រូវតែរៀនឲ្យបានចប់កម្រិត GP12 ដែរប៉ុណ្ណឹងគឺមិនទាន់គ្រប់គ្រាន់នៅឡើយទេទាំងភាសាបារាំងនិងភាសាអង់គ្លេសដើម្បីអាចវាស់ស្ទង់ពីកម្រិតសមត្ថភាពរបស់អ្នកគ្នាជាក់ស្ដែងបានគឺអ្នកគ្នាត្រូវតែទៅប្រឡងយកសញ្ញាបត្របញ្ជាក់កម្រិតឬក៏បារាំងហៅថា test de niveau អញ្ចឹងណាតើសញ្ញាបត្របញ្ជាក់កម្រិតហ្នឹងមានអីខ្លះចឹងសម្រាប់ភាសាបារាំងជាទូទៅយើងមានតេស្ត DELF ឬ DALF ដើម្បីយើងអាចដឹងថាយើងរៀនកម្រិតហ្នឹងយើងទៅតេស្ត DELF កម្រិតហ្នឹងទៅ តើយើងអាចតេស្តជាប់អត់ដើម្បីបញ្ជាក់ថាយើងពិតជាមានសមត្ថភាពពិតមែនចំណែកឯភាសាអង់គ្លេសវិញយើងមានតេស្តច្រើនប្រភេទណាវាមាន IELTS វាមាន TOEFL អីផ្សេងផ្សេងៗជាដើមហ្នឹងតើតែតេស្តទាំងពីរហ្នឹងគឺវាអាចបញ្ជាក់ពីកម្រិតសមត្ថភាពជាក់ស្ដែងរបស់យើងបានប៉ុន្តែស្របតែសញ្ញាបត្រទាំងអស់ហ្នឹងការតេស្តទាំងអស់ហ្នឹងវាមានសារៈសំខាន់ក៏ពិតមែនប៉ុន្តែក៏វាអាស្រ័យទៅលើតម្រូវការជាក់ស្ដែងរបស់យើងដែរដោយសញ្ញាបត្រដែរអញ្ចឹងវាមានអត្ថប្រយោជន៍ច្រើនទៅលើការដាក់អាហារូបករណ៍របស់យើងនិងការបញ្ជាក់កម្រិតរបស់យើងអញ្ចឹងបើសិនជាយើងមានតម្រូវការទៅលើការដាក់អាហារូបករណ៍ពាក់ព័ន្ធនឹងការរៀនភាសាបារាំងឬក៏ដាក់អាហារូបករណ៍ទៅលើការរៀនតផ្នែកផ្សេងផ្សេងៗប៉ុន្តែដែលគេទាមទារសញ្ញាបត្រភាសាបារាំងគឺការតេស្តហ្នឹងគឺពិតជាមានប្រសិទ្ធភាពនិងស័ក្តិសមនឹងតម្រូវការរបស់យើងជាច្រើនផងដែរចំណែកអង់គ្លេសក៏ដូចគ្នាដែរការតេស្ត IELTS បើសិនជាមិនចាំបាច់យើងក៏មិនចាំបាច់ទៅតេស្តដែរព្រោះណាមួយសុពលភាពវាមានរយៈពេលតែ2ឆ្នាំហើយម្យ៉ាងទៀតនឹងដែរគឺវាមានតម្លៃថ្លៃអញ្ចឹងបើមិនចាំបាច់យើងមិនចាំបាច់តេស្តកម្រិតទាំងអស់នឹងទេប៉ុន្តែយ៉ាងហោចណាស់ការរៀនទូទៅជាក់ស្ដែងរបស់យើងគឺយើងត្រូវប្រកាសថាយើងបានបញ្ចប់កម្រិតដែលជាគោលដៅរបស់យើងបារាំងគឺចប់ B2 យ៉ាងតិចឬក៏ជាមធ្យមចំណែកអង់គ្លេសគឺចប់កម្រិត GP12. OK មួយទៀតខ្ញុំមកធ្វើការបកស្រាយថាតើយើងគួរធ្វើដូចម្តេចដើម្បីរៀនភាសាបរទេសនឹងឲ្យឆាប់ចេះអញ្ចឹងវិធីសាស្ត្រគឺងាយទេគឺត្រូវខំប្រឹងរៀនតើខំប្រឹងរៀនបែបណាអញ្ចឹងបន្ទាប់ពីយើងមានគោលដៅមានវិន័យក្នុងការរៀនច្បាស់លាស់ហើយគឺយើងត្រូវខំប្រឹងរៀនដោយទី1គឺយើងត្រូវតែមករៀនឲ្យបានទៀងទាត់ទី2គឺយើងសកម្មនៅក្នុងថ្នាក់ទី3គឺយើងស្រាវជ្រាវបន្ថែមទី4យើង self study មានន័យថាយើងស្វ័យសិក្សាបន្ថែមឲ្យបានច្រើនស្រាវជ្រាវរកសៀវភៅវេយ្យាករណ៍ grammar យកមកធ្វើវឹកហាត់ឲ្យបានច្រើនអញ្ចឹងវាជាផ្នែកមួយដែលថាជួយពង្រឹងភាសាអង់គ្លេសយើង boost ឲ្យបានកាន់តែលឿនក្នុងការចាប់យកអញ្ចឹងទាំងអស់ហ្នឹងគឺជាផ្នែកមួយដែលជួយជំរុញឲ្យការសិក្សាភាសាបរទេសរបស់យើងហ្នឹងគឺរៀនឆាប់ចេះអានេះគឺផ្អែកទៅលើបទពិសោធន៍ជាក់ស្ដែងរបស់ខ្ញុំហើយខ្ញុំក៏តែងតែទទួលបានសំណួរមួយទៀតថាតើធ្វើម៉េចដើម្បីកុំឲ្យរៀនខ្ពស់តែកម្រិតប៉ុន្តែអត់សូវចេះអីអញ្ចឹងត្រង់ហ្នឹងគឺសំខាន់ផងដែរជាក់ស្ដែងអ្នកដែលរៀនតែខ្ពស់តែកម្រិតអត់សូវចេះអីហ្នឹងភាគច្រើនគឺគាត់មករៀនខានរៀនខានវាថាគាត់ឧស្សាហ៍អវត្តមានក្នុងការម៉ោងរៀនអញ្ចឹងណាអញ្ចឹងដល់ពេលគាត់ប្រឡងគាត់ប្រឡងបានមកជាប់មកជាប់មកជាប់គេប៉ុន្តែបានបន្ទុកខ្ពស់ទេអញ្ចឹងធ្វើឲ្យយើងតើមុខខ្ពស់កម្រិតគេដែរប៉ុន្តែយើងបែរជាចំណេះដឹងរបស់យើងវាទាបអញ្ចឹងយើងត្រូវតែមករៀនឲ្យបានជាប់លាប់ជាប្រចាំហើយវឹកហាត់ខ្លួនឯងនៅផ្ទះបន្ថែមទៀតដើម្បីយើងកុំឲ្យខ្ពស់តែកម្រិតហ្នឹងហើយជាពិសេសហ្នឹងគឺយើងកុំរៀនមួយ term បាត់មួយ term ឬក៏រៀនមួយថ្ងៃបាត់មួយថ្ងៃអញ្ចឹងណាអញ្ចឹងកាលណាយើងមករៀនបានជាប់លាប់យើងសកម្មក្នុងថ្នាក់យើងមានវិន័យយើងស្រាវជ្រាវបន្ថែមផ្សេងផ្សេងអញ្ចឹងចំណេះដឹងយើងនឹងកម្រិតគឺវាសមាមាត្រគ្នាហើយការប្រើប្រាស់ពេលវេលាក៏បានអឺសមរម្យត្រឹមត្រូវផងដែរ OK ចម្ងល់ចុងក្រោយដែលខ្ញុំតែងតែទទួលបានពីអ្នកសិក្សាពីរភាសាជាពិសេសបារាំងនិងអង់គ្លេសដែលរៀនពីរភាសានឹងក្នុងពេលតែមួយសំណួរហ្នឹងខ្ញុំតែងសួរទទួលបានថាតើធ្វើម៉េចកុំឲ្យវល់ក្នុងការប្រើប្រាស់ភាសាទាំងពីរនឹងមានន័យថាច្បូកច្បល់ក្នុងការប្រើប្រាស់ភាសាទាំងពីរនឹងអញ្ចឹងអ្នកនរគ្នាអញ្ចឹងដើម្បីកុំឲ្យប្រើប្រាស់ភាសាទាំងពីរនឹងមានភាពច្បូកច្បល់គ្នាបើផ្អែកតាមបទពិសោធន៍របស់ខ្ញុំគឺនៅពេលអ្នកនរគ្នារៀនភាសាមួយណាអ្នកនរគ្នាកុំគិតទៅលើភាសាមួយផ្សេងទៀតបានន័យថាឧទាហរណ៍ថាម៉ោងនេះអ្នកនរគ្នារៀនភាសាបារាំងអញ្ចឹងឧទាហរណ៍អ្នកនរគ្នាឃើញពាក្យឃ្លាឬអីក៏ដោយអ្នកនរគ្នាកុំសម័យទៅដល់ភាសាអង់គ្លេសហ្នឹងហើយយើងកុំគិតទៅលើភាសាអង់គ្លេសទាំងអស់ន័យថាយើងរៀនភាសាបារាំងយើងគិតតែភាសាបារាំងបកប្រែមកខ្មែរមកយើងកុំគិតទៅអង់គ្លេសកុំឲ្យវាមានចូលក្នុងអារម្មណ៍យើងចិត្តគំនិតយើងសម្បីតែបន្តិចយើងបែងចែកវាដាច់រឿងវាអត់មានភាពច្បូកច្បល់ទេនៅពេលដែលយើងទៅរៀនអង់គ្លេសក៏ដូចគ្នាដែរយើងគិតទៅអង់គ្លេសហើយបកប្រែមកខ្មែរភាសាបារាំងយើងបោះចោលទៅឆ្ងាយទៅអញ្ចឹងកាលណាតែយើងអត់មានការគិតឬក៏ការរវើរវាយអំពីភាសាផ្សេងចូលទៅលើអារម្មណ៍ឬការគិតរបស់យើងឡងពេលយើងរៀនភាសាមួយហ្នឹងទេគឺវានឹងមិនមានភាពច្បូកច្បល់ក្នុងការរៀនភាសាហ្នឹងទេបើន័យថាដល់ពេលអ្នករៀនភាសាណាអ្នកផ្ដោតទៅលើភាសាហ្នឹងហើយបែងចែកវាដាច់កុំឲ្យវាមានចូលក្នុងការគិតរបស់យើងអញ្ចឹងជាយើងនឹងមិនមានភាពច្បូកច្បល់ទេអញ្ចឹងក្នុងថ្ងៃនេះដែរខ្ញុំមានតែប៉ុណ្ណឹងទេក្នុងការចែករំលែកនិងលើកឡើងទៅដល់អ្នកនរគ្នាជាពិសេសគឺបងអូនសិស្សនិស្សិតដែលកំពុងតែសិក្សាភាសាទាំងពីរហ្នឹងទន្ទឹមនឹងដែរបើសិនអ្នកនរគ្នាចង់រៀនភាសាបារាំងនិងភាសាអង់គ្លេសប្រកបដោយគុណភាពរួមទាំងរៀនជាមួយនឹងលោកគ្រូអ្នកគ្រូសាស្ត្រាចារ្យដែលពោពេញទៅដោយបទពិសោធន៍ខ្ពស់រួមនឹងទទួលបានការបណ្ដុះបណ្ដាលដោយគ្រូជនជាតិដើមទៀតនោះអ្នកនរគ្នាអាចមកកាន់មជ្ឈមណ្ឌលអាមីដើម្បីចុះឈ្មោះធ្វើការសិក្សាបានចាប់ពីឥឡូវនេះជាមួយនឹងតម្លៃសិក្សាដ៏សមរម្យបំផុតនៅក្នុងទីក្រុងភ្នំពេញអញ្ចឹងបើសិនអ្នកនរគ្នាមករៀននៅមជ្ឈមណ្ឌលអាមីរៀនចំនួន2ភាសាអ្នកនឹងទទួលបានការបញ្ចុះតម្លៃចំនួន10%ជាចុងក្រោយសូមអរគុណច្រើនអ្នកនរគ្នាដែលបានតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀត bye bye.